ក្តៅក្តៅតារាសម្ដែងលោកឌីគីជឿងតួអង្គស៊ុនអ៊ូខុងឆ្នាំ1996ត្រូវបានប៉ូលីសចាប់ខ្លួនបន្ទាប់ពីចោទប្រកាន់ករណីមួយនេះការបោកប្រាស់តាមរយៈប្រព័ន្ធទូរស័ព្ទមិនមែនជារឿងដែលទើបនឹងកើតមាននាពេលកន្លងមកនោះទេក៏ប៉ុន្តែវាជារឿងដែលធ្លាប់កើតមានយូរណាស់ហើយនៅជុំវិញពិភពលោកដោយអ្នកចាញ់បោកបានធ្វើការខាត់បង់ប្រកាសនានាជាច្រើនរហូតដល់មានអ្នកខ្លះបានធ្វើការសម្លាប់ខ្លួនដោយសារតែការចាញ់បោកមួយនេះផងដែរសម្រាប់អ្នកនៅក្នុងប្រទេសចិនអានេះវិញបានធ្វើការចាត់ទុកនៃការបោកប្រាស់តាមប្រព័ន្ធអេឡិចត្រូនិកនិងការឆបោកតាមប្រព័ន្ធគមនាគមន៍ដែលជារឿងមានសភាពធ្ងន់ធ្ងរបំផុតមិនអាចត្រូវបានលើកលែងនោះឡើយក្នុងរបាយការណ៍ថ្មីៗនេះនៅក្នុងប្រទេសចិនប៉ូលីសបានចាប់ខ្លួនតារាសម្ដែងនិងជាតារាចម្រៀងដ៏ល្បីឈ្មោះលោកឌីគីជឿងតួអង្គស៊ុនអ៊ូខុងក្នុងរឿងថាងចេញទៅចំណងធោះក្នុងឆ្នាំ1996ក្រោយពីតារាសម្ដែងរូបនេះធ្វើការបោកប្រាស់តាមទូរស័ព្ទក្នុងប្រទេសចិនបើយោងតាមសារព័ត៌មានចិនបានឲ្យដឹងថាតារាសម្ដែងវ័យ57ឆ្នាំរូបនេះបានធ្វើការវេរលុយរបស់ខ្លួនជួយដល់ក្រុមឆបោកចំនួន 30,000 យន់ប្រមាណ 2,800 ដុល្លារជាថ្នូរដែលពួកគេធ្វើការឲ្យលោកដោយពួកគេអ្នកបោកប្រាស់ដែលជាគ្នារបស់លោកបានធ្វើការផ្ទេរលុយប្រមាណ 8 លានយន់ស្មើនឹង 1,280,000 ដុល្លារដែលបានមកពីការបោកប្រាស់វេចូលកងគណនីធនាគាររបស់តារាសម្ដែងរូបនេះបាទហើយចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទព័ត៌មានថ្មីមួយទៀតគឺទាក់ទងទៅនឹងស្ងាត់ស្ងាត់វិរៈនិចបង្ហាញផ្ទះវិឡាដែលសាងសង់ជិតរួចអមជាមួយនឹងសារខ្លីបែបនេះតារាចម្រៀងស្រីវ័យក្មេងអ្នកនាងវិរៈនិចដែលទើបនឹងប្រកាសដំណឹងអំពីការបាត់បង់កូនភ្លោះនៅក្នុងផ្ទៃនាពេលកន្លងមកជាហេតុធ្វើឲ្យមហាជននិងแฟนៗបង្ហាញការសោកស្ដាយនិងរន្ធត់ចិត្តហើយថែមទាំងសូមឲ្យអ្នកនាងមើលថែសុខភាពឲ្យបានល្អថែមទៀតផងយ៉ាងណានៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2022នេះអ្នកនាងវរៈនិចបានបង្ហោះរូបភាពអមជាមួយនឹងស្វាមីចំនួន2សន្លឹកដោយនៅក្នុងរូបភាពនេះក៏បានបង្ហាញផ្ទះវិឡាដែលកំពុងសាងសង់បានប្រហែល 70% ហើយចែកជូនបងប្អូនបានដឹងហើយនេះគឺជាការខិតខំប្រឹងប្រែងរបស់អ្នកនាងនិងស្វាមីដែលបានចាប់ដៃគ្នាកសាងក្តីសុបិនមួយនេះឲ្យคล้ายទៅជាការពិតផងដែរជាស្ដែងនៅក្នុងគណនី Facebook របស់វរៈនិចដែលបានបង្ហោះសារយ៉ាងមានអត្ថន័យបែបនេះថាប្តីថាឲ្យតែខំលទ្ធផលយ៉ាងណាក៏សប្បាយចិត្តដែរក្នុងនោះក្រោយពីបានឃើញរូបភាពរបស់វរៈនិចបង្ហោះភ្លាមក៏មានបងប្អូនជាច្រើនបានសម្ដែងការត្រេកអរចំពោះអ្នកទាំងពីរដែលបានសម្រេចជោគជ័យនិងសូមឲ្យអ្នកទាំងពីរស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងចំពោះអត្ថបទព័ត៌មានទាំងពីរនេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា